បាទ ជំរាបសួរប្រិយមិត្តអ្នកស្ដាប់ ថ្ងៃនេះខ្ញុំនិយាយអំពីរឿងខ្មោចសុគត រឿងរ៉ាវមួយនេះកើតឡើងនៅខេត្តតាកែវ ជារឿងរបស់លោកអ៊ុំរុំ គាត់មានអាយុប្រហែល60ឆ្នាំ គាត់ធ្លាប់និយាយឲ្យខ្ញុំស្ដាប់រឿងរបស់គាត់ហ្នឹង គឺកាលនោះគាត់ឈឺ គាត់មានជំងឺកាពះ មានជំងឺពះកូវីដរ៉ាំរ៉ៃ ហើយនៅខាងខេត្តតាកែវភាគច្រើនគឺគេធ្វើផ្ទះឈើហ្នឹង គឺមានខាងក្រោមផ្ទះមានគ្រែមានអី គាត់សម្រាននៅក្នុងផ្ទះ ហើយចំយប់មួយហ្នឹងគាត់សម្រាននៅក្នុងផ្ទះ គាត់ឈឺ ហើយបងប្រុសម្នាក់ឈ្មោះមិត្ត គាត់ត្រូវជាក្មួយរបស់អ៊ំរុំ អ៊ំរុំគាត់ស្រី គាត់អត់មានគ្រួសារទេ គាត់កំពុងចាស់ ហើយមិត្តហ្នឹងគាត់នៅអ៊ំរុំក៏នៅជាមួយនឹងមិត្ត មិត្តហ្នឹងអាយុប្រហែលជា40ជាង ថ្ងៃហ្នឹងគាត់មកសម្រានដគាត់ ឲ្យគាត់សម្រាននៅក្រោមផ្ទះម្នាក់ឯង គាត់សម្រាននៅលើរឹងរឹងក្រោមផ្ទះហ្នឹង ចងរឹងហើយគាត់សម្រាន អ៊ំរុំគាត់ណែពេកពេក អត់សូវលក់ម៉ានទេ គាត់ឈឺអញ្ចឹង ស្រាប់តែយប់ជ្រៅបន្តិច ម៉ោងប្រហែលជាម៉ោង10មិន10ជប់ចូលម៉ោង1ហ្នឹង ស្រាប់តែមានខ្មោច ខ្មោចស្រីហ្នឹងគឺខ្មោចគ្រិល មានទាំងធុងនៃមូលសក់បាក់ទ្រើង ស្រាប់តែដើរតាមផ្លូវហ្នឹង ក៏លេចឃើញលិតហ្នឹងគាត់សម្រានលើរឹងហ្នឹង ស្រាប់តែរត់មករវាឡើងមកសង្កត់ ឡើងមកជិះពីលើ ជិះពីលើគាត់កំពុងសម្រានហ្នឹងមកសង្កត់ហ្នឹង។ អ៊ំនិយាយពីអ៊ំអ៊ំស្រីហ្នឹង គាត់មានកាយ៉ៅខ្មោចលួង គាត់ទៅណាមកណាគាត់មើលឃើញខ្មោចទេច្រើន គាត់ធ្លាប់និយាយស្ដាប់ គាត់ទៅណាក៏ខ្មោចលួងដែរ យប់ឡើងគាត់សូវហ៊ានចេញទៅណា ហើយគាត់មើលឃើញខ្មោច ខ្មោចបិទទាំងធុង ហើយសក់ហើយនឹងទ្រើងប៉ុនជើង ភ្នែកធំធំលីនលីន ឡើងមកសកត់គាត់ ហើយគំនិតហ្នឹងគាត់ស្រែក គាត់ប្រឹងរដអេអះអេអះ អ្នកដែលធ្លាប់ខ្មោចសកត់គឺគាត់ដឹង មានបងប្អូនណាប្រិយមិត្តណាអ្នកធ្លាប់ខ្មោចសកត់ដែរអត់? ហើយចំពោះខ្ញុំ ខ្ញុំធ្លាប់ខ្មោចសកត់គ្នា ខ្ញុំដឹង ហើយដល់ពេលគាត់បន្ត គាត់ខំស្រែកក៏ស្រែកមិនរួច អ៊ំស្រីគាត់បានទៅនិយាយមិនខ្មោច ខ្មោចស្រីហ្នឹង ខ្មោចខ្មៅគ្រិល សក់ទ្រើង ភ្នែកលីនលីន ឡើងសកត់លើទ្រូងគាត់ហ្នឹង តែទៅមិននេះថ្ងៃមិនឡើងមកសកត់គេគាត់ឯងហ្នឹង ចេះចាប់ចោះចាប់ដេញដេញខ្មោចស្រីហ្នឹង ហើយដល់ពេលហ្នឹងខ្មោចនោះវាស្មានតែគាត់មើលមិនឃើញ វាក៏ងាកមើលទៅអ៊ំអ៊ំស្រីរុំ វាងាកមើល ដល់ពេលហ្នឹងវាចុះចេញ វាដើរចេញ វាស្មានតែមានណាឃើញវា ហើយនេះជារឿងហេតុការណ៍ពិតដែល ដែលអ៊ំស្រីគាត់និយាយឲ្យស្ដាប់គាត់និយាយយូរដែរហើយបច្ចុប្បន្នក៏គាត់នៅមានជីវិតដែររស់នៅរាល់ថ្ងៃរឿងខ្មោចសកត់ហើយមានមួយរឿងទៀតទាក់ទងនឹងរឿងខ្មោចសកត់ដែរនិងរឿងខ្ញុំផ្ទាល់ហ្មងកាលហ្នឹងខ្ញុំអាយុប្រហែលជា22 23ខ្ញុំចេញពីស្រុកកំណើតនៅខេត្តតាកែវហើយខ្ញុំទៅស្នាក់នៅជាមួយបងស្រីខ្ញុំនៅបន្ទប់ជួលនៅម្ដុំទឹកថ្លាខ្ញុំទៅការងារធ្វើហើយខ្ញុំទៅដល់ខណៈទៅដល់ហើយជាម៉ោងចេញពីតាកែវទៅទៅដល់ប្រហែលម៉ោង10មិន10ថ្ងៃដល់ទឹកថ្លាទប់ជួលក៏ហូបបាយហូបអីហើយក៏បងស្រីធ្វើការបាត់នៅមួយក្មួយមួយប្រុសម្នាក់ពងអង្គុយមើលទូរទស្សន៍នៅចុងជើងខ្ញុំក៏ដេកនៅក្បែរមាត់ទ្វារទប់ជួលយ៉ាងទូចដែរខ្ញុំដេកក្បែរមាត់ទ្វារហ្នឹងលាវលាវមិនទាន់ដេកលក់ស្រួលហ្នឹងឮសូរសំឡេងឮសូរសំឡេងលើប្រុសពីរនាក់គេនិយាយគ្នាចុះនិយាយសំឡេងស៊ីស៊ូស៊ីស៊ូហ្នឹងមិនស្ដាប់អត់បានចាំមិនអត់បានស្រាប់តែមកសន្ទុះមកវានៅប្រុសពីរនាក់នេះវាសិស្សសាលាពាក់អាវសិស្សសាលាដូចនិស្សិតហ្នឹងហើយជានិស្សិតមានតែម្នាក់សកត់ជើងខ្ញុំហើយម្នាក់ទៀតសកត់លើធូខ្ញុំប្រឹងបដប្រឹងស្រែកហៅក្មួយនៅក្បែរហ្នឹងហំប្រឹងស្រែកហៅក្មួយប្រឹងទាញប្រឹងផ្ទះតែងើបអត់រួចអាហ្នឹងរឿងពិតធ្លាប់ជួបផ្ទាល់មកហើយក៏នឹកឃើញចាស់ចាស់ប្រាប់ថាអេខ្មោចសកត់ចឹងដល់យើងសូត្របល័យសូត្រអីហើយយើងខ្ញុំហ្នឹងខ្ញុំមិនចេះអីបល័យសូត្រតែនមោតស្សៈភគវៈតោហ្នឹងហើយសូត្រសូត្រទៅក៏បដរួចដល់ពេលដឹងខ្លួនឡើងឡើងយើងឡើងយើងដកដង្ហើមធំខំប្រឹងងើបឡើងស្ដីឲ្យក្មួយស្ដីក្មួយទៅមិនបានពូហៅអត់មានណែមកញាក់មើលអញ្ចឹងក្មួយខ្ញុំអត់ដឹងហងឃើញពួកឯងហ្មងឃើញពួកឯងធ្វើមកទីអស់ដែរខ្ញុំស្មានពួកឯងដេកកដដេកអីអានឹងរឿងហេតុការណ៍កើតឡើងហ្នឹងគឺខ្មោចសិស្សសាលានៅទប់ជួលនឹងរឿងពិតរបស់ខ្ញុំហើយនេះជាវីដេអូដំបូងរបស់ខ្ញុំខ្ញុំនឹងចាប់ផ្ដើមនិយាយពីរឿងខ្មោចរឿងចាស់ចាស់គាត់ធ្លាប់និយាយស្ដាប់ហើយខ្ញុំនឹងធ្វើវីដេអូដាក់ជាប្រចាំថ្ងៃអាចជាមួយថ្ងៃមួយរឿងឬក៏មួយថ្ងៃពីររឿងអាចដល់3រឿងហើយបងប្អូនជួយចុច Subscribe Channel ថ្មីរបស់ខ្ញុំហ៎ Channel និទាន KH ហើយបងប្អូនអាចតាមដានរឿងខ្មោចជាមួយខ្ញុំថ្មីថ្មីមានរឿងច្រើនដែលខ្ញុំនឹងនិយាយជាសាច់រឿងហើយបើខ្ញុំនិយាយពិបាកស្ដាប់ក៏សូមអភ័យទោសផងបើជួយណែនាំផងព្រោះខ្ញុំទើបចាប់ផ្ដើមនិយាយរឿងដំបូងចេញកាមេរ៉ាដំបូងចេញវីដេអូដំបូងបាទសូមអរគុណសូមជម្រាបលា